សូមចុចទៅលើពាក្យ Subscribe រួចចុចទៅលើសញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗសូមអរគុណនិទានរឿងខ្មែរសូមជូនរឿងជំរុំស្នេហ៍ម៉ោចនាងកញ្ចនាភាគទី1រឿងរ៉ាវនៃហេតុការណ៍ឃាតកម្មរំលោភសម្លាប់ដ៏កាចសាហាវបានស្ថិតដិតដាមនៅជាប់នឹងខួរក្បាលរបស់អ្នកកំឡោះមនោពេជ្រជានិច្ចមិនអាចបំភ្លេចបានឡើយការបាត់ដានសូនឈឹងនៅឃាតករដែលរូបគេបានដឹងច្បាស់ណាស់ថាជាកូនអ្នកសេដ្ឋីសម័យថ្មីម្នាក់បានធ្វើឲ្យគេហាក់គិតមិនអស់ចិត្តរយៈពេលជាង3ខែកន្លងមកនេះការស្លាប់ដ៏សែនវេទនារបស់កញ្ចនានាឯក្នុងព្រៃមួយកន្លែងឆ្ងាយពីភូមិបានធ្វើឲ្យមនោពេជ្រស្រក់ទឹកភ្នែកជាប់មិនដាច់ជារៀងរាល់វេលារាត្រីនាក្រោមដើមឈើអនុស្សាវរីយ៍ស្នេហ៍ក្បែរផ្ទះរបស់គេយូរម្ដងគេបានឃើញស្រមោលមនុស្សស្រីសក់វែងអន្លាយអង្គុយយល់ទងអនុស្សាវរីយ៍នោះឮសូរងឺតងត់ដែលសំឡេងនេះហើយធ្វើឲ្យគេកាន់តែនឹករលឹកដល់កញ្ចនាដែលជាសង្សារបណ្ដូលចិត្តនាងធ្លាប់ប្រាប់បង្គាប់ឲ្យគេយល់ទងនោះនាងងក់នាងងោនាងឈោយំទាំងកណ្ដាលយប់ព្រោះចង់ឲ្យគេលួងក៏មានអនុស្សាវរីយ៍ទាំងអស់នេះបានដិតដាមស្នាមស្នេហ៍អ្នកកំឡោះមនោពេជ្របណ្ដាលឲ្យចិត្តដែលកំពុងតែទន់ជ្រាយមួយរយៈកន្លងមកនេះឲ្យអោបជាប់នៅអតីតកាលដ៏សែនឈឺចាប់រកអ្វីព្រៀបផ្ទឹមពុំបាននោះមិនអាចរបូតសោះឡើយសំឡេងភ្លេងបន់សពរបស់កញ្ចនាហាក់នៅថ្មីនៅឡើយលាន់ឮពេញត្រចៀករបស់គេបានបន្តិចសំឡេងមួយក៏លេចចេញពីក្រោយគេថាបងពេជ្របងអត់ទាន់ចូលគេងទៀតយប់ហើយណាបងអូបញ្ចាទេបងមិនទាន់ងងុយគេងទេម្យ៉ាងបងនឹកកញ្ចនាណាអនុស្សាវរីយ៍ហាក់នៅថ្មីណាអូនមិញបងឃើញស្រមោលបងស្រីឯងទៀតហើយបងឃើញស្រមោលនឹងទៀតហើយបងនៅតែយកថាជាអារម្មណ៍ទៀតមែនបងនឹងហើយអូនវាគ្រាន់តែជាអារម្មណ៍បងតែប៉ុណ្្នឹងឯងនិយាយអញ្ចឹងស្អែកកូនឯងហៅបងឲ្យទៅជួយមើលចំការគេព្រោះគេថាមួយរយៈនេះពោតគេប្រមូលផលបានតិចណាអូននៅជួយមើលផ្ទះឲ្យបងផងណាបងពេជ្របងត្រូវតែប្រយ័ត្នប្រយែងខ្លួនផងណានៅចំការនោះស្ងាត់ណាស់ហើយចោលក៏ច្រើនដែរខ្ញុំកំព្រាឪពុកម្ដាយតាំងពីតូចមានតែបងកញ្ចនាទេជាសាច់ញាតិតែម្នាក់គត់របស់ខ្ញុំឥឡូវខ្ញុំបាត់បងក៏ម្នាក់ហើយខ្ញុំមិនចង់បាត់បងម្នាក់ទៀតទេបញ្ចាកុំព្រួយអីបងមិនទៅណាចោលអូនទេបើមិនអញ្ចឹងបងមិនខុសសន្យាជាមួយកញ្ចនាហើយម្យ៉ាងកូនឯកគេជាជើងឯកតៃខ្វាន់ដូផងគេទៅជាមួយបងមានរឿងអ្វីត្រូវបារម្ភទៅកុំបារម្ភអីអូនវេលាយប់ជ្រៅណាស់ហើយដែរអូនទៅគេងនៅផ្ទះអូនទៅហើយបើមានការអីអូនស្រែកឲ្យលឺណាបងនឹងចុះមកពីលើផ្ទះភ្លាមតែម្ដងចាបងរាត្រីសួស្ដីបងក្រោយជជែកគ្នាចប់បញ្ចាក៏បានដើរឡើងទៅលើផ្ទះរបស់នាងដែលនៅក្បែរផ្ទះរបស់មនោពេជ្រនេះអាត្រៀតយប់នោះព្រះច័ន្ទមូលក្រឡំពេញវងសែនល្អមនោពេជ្រក្រោយឡើងទៅដល់លើផ្ទះក៏បានចាប់ទាញខ្សែមុងយកមកចងនឹងទំពក់ដែលនៅក្បែរបង្អួចដោយទឹកមុខស្រពាប់ស្រពោនក្រឡេកភ្នែកចំព្រះច័ន្ទដែលកំពុងតែបញ្ចេញពន្លឺដ៏សែនព្រឹមព្រៃមកកាន់ភពផែនដីនៃមនុស្សឯកាទឹកភ្នែកបរោះកំសត់ស្នេហ៍ស្រក់ហូរចុះមកម្ដងទៀតនឹកអាល័យសង្សារដែលស្លាប់ដោយអយុត្តិធម៌បានបន្តិចសំឡេងម៉ូតូអត្រៃបន្លឺឡើងមកពីចម្ងាយហើយក៏ស្ងាត់ទៅវិញក្រោយមកឈប់នៅក្បែរគុម្ពកំពតព្រៃមួយកន្លែងនៅឆ្ងាយពីផ្ទះរបស់ពួកគេទាំងពីរប្រហែលជា200-300ម៉ែត្រការនេះហាក់ធ្វើឲ្យមនោពេជ្រដឹងថាគ្រោះថ្នាក់ចិត្តនឹងមកដល់ខ្លួននឹងបញ្ចាហើយមនោពេជ្រស្ទុះវឹងសំដៅទៅកុងតាក់ភ្លើងដែលនៅក្បែរមាត់ទ្វារហើយបិទកុងតាក់ភ្លើងទាំងអស់រួចក៏ទាញបានកូនកំបិតយកមកសៀតជាប់នឹងចង្កេះរបស់គេហើយក៏រត់ចុះមកក្រោមផ្ទះយ៉ាងលឿនសំដៅទៅរកបញ្ចានៅឯផ្ទះជាប់គ្នានោះ
ឡើងទៅដល់មាត់ទ្វារមនោពេជ្ជក៏គោះទ្វារហៅបញ្ចាបើកទ្វារក្រាក់មនោពេជ្ជស្ទុះទៅបិទកុងតាក់ភ្លើងហើយអូសដៃបញ្ចាដែលជាប្អូនស្រីតែមួយគត់របស់សង្សារដែលបានស្លាប់ហើយផ្ញើឲ្យគេមើលការខុសត្រូវនោះលុះអូសដៃចុះមកដល់ដីអ្នកទាំងពីរក៏បានរត់ទៅពួនក្រោយផ្ទាំងថ្មដែលនៅក្រោមដើមឈើធំបញ្ចាក៏សួរមនោពេជ្ជថាបងពេជ្រហើយបងអូដៃខ្ញុំមកទីនេះធ្វើអីបងកុំមាត់បងឃើញម៉ូតូធំនៅម្ដុំកពតព្រៃក្បែរផ្ទះអ៊ំឈឿនណោះប្រហែលជាបាក់ពួកអាថនហើយអូយបងខ្ញុំភ័យណាស់កុំភ័យអីអូនបងនៅទីនេះហើយគ្មានអ្នកណាអាចធ្វើអ្វីអូនបានទេនោះអូនក្រាបចុះបន្តិចក្រោយមកសម្រាប់ជើងរបស់បុរស2នាក់បានដើរមកពាក់អាវខ្មៅវ៉ែនតាខ្មៅហើយមានកាន់កំភ្លើងខ្លីម្នាក់មួយដើមផងនៅក្នុងដៃម្នាក់មៀតក្រអាញខ្មៅក្បាលត្រងោលសក់3សរសៃនោះមានឈ្មោះថានាយស័កនាយនេះជាមនុស្សចំណិតរបស់នាយថនកូនលោកចំនួនធំក្នុងស្រុកនេះរីឯម្នាក់រៀងស្គមចង្ក្រឹងក្រឹងដូចជីងចក់ដាច់បាយនោះមានឈ្មោះថានាយសឿងនាយនេះក៏ជាមនុស្សចំណិតបំផុតរបស់នាយថននេះដែរទាំងពីរនាក់នេះឈរនៅមុខផ្ទះរបស់មនោពេជ្ជជជែកគ្នាខ្សឹបថាយីមិញឃើញវាបើកភ្លើងនៅនឹងតើហើយមិនបានវាបិទភ្លើងលឿនម្លេះហ៎អញសង្ស័យតែក្រោយសង្សារវាងាប់បាត់វាសំងំស៊ីប្អូនសង្សារវាទេតោះយើងឡើងទៅមើលមេប្រាប់ថាឲ្យសម្លេះវាចោលទៅណែទុកនាងតូចនោះអញស៊ីមុនវៃអញចង់ដឹងថារសជាតិវាឆ្ងាញ់ដូចបងស្រីវាដែរអត់វៃសម្ដីរបស់នាយសឿងចុងក្រោយបានដាស់ចិត្តអន្តរសារបស់មនោពេជ្ជឲ្យខឹងនឹងការប្រមាថមើលងាយពីសំណាក់មនុស្សអកតេដូចនាយទាំងពីរនាក់នេះមកលើអតីតសង្សាររបស់ខ្លួននិងប្អូនស្រីរបស់នាងជាខ្លាំងដៃរបស់គេក្តាប់យ៉ាងណែនទឹកភ្នែកស្រក់ហូរដោយមិនដឹងខ្លួនអារម្មណ៍នេះបានដាស់សតិរបស់គេឲ្យរៀបនឹងងើបឈរទៅតតាំងនឹងអ្នកទាំងពីរនោះទៅហើយក៏ស្រាប់តែមានខ្យល់យ៉ាងធំបក់បោកមកមួយរំពេចនោះភ្លាមយល់យកអស់ដើមឈើតូចធំឆ្កែមិនដឹងបន្លឺសំឡេងចេញពីណាមួយរំពេចអ្នកកំឡោះក៏អង្គុយចុះទៅវិញដើម្បីទប់ខ្លួនពីកម្លាំងខ្យល់ចំណែកឯនាយទាំងពីរក៏ខិតខំបិទភ្នែកយកដៃបាំងខ្យល់ជើងទប់នឹងកម្លាំងខ្យល់សឹងតែមិនជាប់អមដោយសំឡេងខ្យល់ឮសូវូវូសំឡេងយំរហឹមពីលើចុងឈើធំយ៉ាងគួរឲ្យស្រណោះស្រណោកជាពុនប្រមាណប្រយោគខ្លីៗចេញពីមាត់នាងខ្មោចកាញ្ចនាសុំទាជីវិតពីបរោះខូខើទាំងពីរឲ្យសងនៅរាល់ការឈឺចាប់ដែលពួកគេនិងមេកាយរបស់ពួកគេនោះបានធ្វើមកលើនាងសូមជីវិតយើងវិញមកសូមជីវិតយើងវិញមកនាយទាំងពីរនេះក្រឡេកចុះក្រឡេកឡើងក៏បានចោលភ្នែកទៅមើលតោងដែលកំពុងតែបក់បោកតាមកម្លាំងខ្យល់ស្រាប់តែពួកគេបានឃើញខ្មោចកាញ្ចនាមិនដឹងបាត់ក្បាលទៅណានោះទេសឲ្យស្ទង់ឈាមក៏ហូរស្រោចពេញទាំងខ្លួនកំពុងតែអង្គុយយល់តោងលេងចុះតើសំឡេងទាជីវិតរបស់នាងចេញពីកន្លែងណាមកវិញនោះណក្បាលរបស់នាងមានភ្នែកលៀនថ្លែមុខរលេះរលួយសុទ្ធតែដង្កូវឈាមហូរតក់មកលើខ្លួនដែលកំពុងតែយល់តោងនោះនាយស័កភ័យស្លេកមុខស្លេកមាត់ខំកេះកៃកំភ្លើងបាញ់ឆៅទៅលើតោងនោះធ្វើឲ្យសំឡេងឮពាសពេញទាំងភូមិឆ្កែក៏ឈប់លូបែរជាមកព្រុសនឹងសំឡេងកំភ្លើងទៅវិញអ្នកភូមិទាំងអស់ឮសំឡេងកំភ្លើងហើយខ្លះមានការផិតភ័យហើយខ្លះក៏មិនខ្វល់ឡើយគឺគេសំងំដេកទៅវិញរំពេចនោះនាយទាំងពីរក៏បានឮសំឡេងអ្នកភូមិម្នាក់ដែលជាអ្នកជិតខាងរបស់មនោពេជ្ជរត់ចេញមកដោយមានទាំងសំឡេងស្រែកផងថាណែវយកូនយើងចោលចូលភូមិទៀតហើយម្ដងនេះចាប់ឲ្យបានអាកងអានេះអាដួងទៅយកកំភ្លើងមកឲ្យអញចាប់វាឲ្យជាប់កុំឲ្យវារត់រួចនាយស័កនិងនាយសឿងភ័យនឹងខ្មោចលងផងភ័យនឹងអ្នកភូមិផងក៏រត់ទៅយកម៉ូតូហើយឡើងជិះចេញពីទីនេះយ៉ាងប្រញាប់បាត់ទៅបានបន្តិចក៏ឃើញលេចមុខបរោះម្នាក់រាងទាបពោះកំប៉ោងក្បាលទំពេកដើរលបចេញមកអើតមើលផ្ទះរបស់មនោពេជ្ជនិងបញ្ចាមនោពេជ្ជនិងបញ្ចាឃើញហើយក៏ក្រោកឡើងហើយស្រែកហៅគាត់ពីក្រោយថាអ៊ំឈឿនពួកខ្ញុំនៅក្រោយឯណែយីពេជ្ជបញ្ចាហើយក្មួយឯងពីរនាក់ហ្នឹងអត់កើតអីទេ
ចាអ៊ំអត់អីទេតែមិញពួកអាសាវាមករកខ្ញុំទៀតហើយអ៊ំ អ៊ំដឹងហើយអ៊ំចុះឯណាអ្នកភូមិផ្សេងទៀតក្រែងអ៊ំហៅមកដែរអ្នកភូមិស្អីពួកនឹងគេឮក៏គេមិនចុះមកដែរគេខ្លាចពួកអាសាវាស្គាល់មុខពិបាករកស៊ីបើអ៊ំមិនថាអញ្ចឹងស្មានតែពួកវារត់ចេញហីណែក្មួយបញ្ចាក្មួយចូលទៅក្នុងផ្ទះទៅអ៊ំមានការនិយាយជាមួយនឹងមនោពេជ្របន្តិចណាចាអ៊ំបញ្ចាដើរឡើងទៅលើផ្ទះដើម្បីគេងហើយអ៊ំឈឿនក៏អង្គុយនៅក្បែរដើមឈើធំនោះនិយាយជាមួយនឹងមនោពេញណែពេជ្រពូគិតថាក្មួយមិនអាចរស់នៅភូមិនេះបានបន្តទៀតទេហេតុអីទៅពូអើយចាប់តាំងពីកញ្ចនាបានស្លាប់បាត់ទៅអាថនវាដឹងច្បាស់ណាស់ថាក្មួយឯងដឹងថាវាជាឃាតករហើយវាក៏ដឹងថាក្មួយមិនសុខចិត្តទេអញ្ចឹងហើយបានជាវាចង់សម្លាប់ក្មួយឯងបបិទមាត់ហ្នឹងណាអូរឿងហ្នឹងទេពូតែខ្ញុំមិនអាចទៅចោលវិញ្ញាណកញ្ចនាបានដោយមិនទាន់រកយុត្តិធម៌បានទេបើយើយក្មួយរកយុត្តិធម៌មកពីណានៅក្នុងភូមិស្រុកដាច់ស្រយាលដូចយើងនេះណាមានអ្នកណាគេទៅខ្វល់ក្មួយមើលចុះសូម្បីតែអ្នកភូមិខ្លួនឯងហ្នឹងក៏មិនដែលខ្វល់ខ្វាយអំពីភូមិខ្លួនឯងផងចង់អ្នកណាធ្វើអីក៏ធ្វើទៅអ្នកណាជួបបញ្ហាអីក៏ជួបទៅតើក្មួយឯងនៅរំពឹងអីទៀតម្ដាយឪពុកក៏អត់ឥឡូវមករ៉ាប់រងជីវិតប្អូនស្រីរបស់កញ្ចនាទៀតបើក្មួយមិនមកទៅបញ្ចាច្បាស់ជាជួបបញ្ហាធំក្នុងជីវិតហើយដូចតែក្មួយនឹងស្រាប់ហើយថាអាថននេះណាវាស៊ីកូនក្រមុំអ្នកភូមិយើងច្រើនណាស់ហើយវាមិនចង់ទុកឲ្យកូនក្រមុំអ្នកណាម្នាក់នឹងរួចខ្លួននោះទេយូរមកហើយគ្មានអ្នកណាធ្វើអីវាបានផងឃើញទេហើយបញ្ចានឹងជាគោលដៅវាហើយវាធ្វើអញ្ចឹងបានតែជាមួយស្រីដែលស្រឡាញ់មាសប្រាក់និងការលយឆាយដែលវាផ្ដល់ឲ្យតែប៉ុណ្ណោះដរាបណាជីវិតខ្ញុំនៅរស់ខ្ញុំមិនឲ្យវាធ្វើអ្វីបញ្ចាដូចវាធ្វើទៅលើកញ្ចនាបានទេអ៊ំខ្ញុំនឹងជួយក្រុមប៉ូលីសតាមរកភស្តុតាងដាក់បន្ទុកទៅលើវាឲ្យទាល់តែបានខ្ញុំដឹងថាវិញ្ញាណរបស់កញ្ចនានឹងតាមឃុំក្រងថែរក្សាយើងទាំងពីរនាក់អ៊ំកុំបារម្ភអីព្រោះខ្ញុំជឿថាខ្យល់អំបញ្ញមិញនេះគឺជាវិញ្ញាណរបស់កញ្ចនាជាអ្នកជួយពួកខ្ញុំទេអ៊ំអើយមិនអីទេអញ្ចឹងសង្ឃឹមអញ្ចឹងចុះនាវេលាយប់នោះអ្នកទាំងពីរនាក់នេះបាននិយាយគ្នារហូតទាល់ភ្លឺទើបបំបាយគ្នាទៅគេងនៅឯផ្ទះរៀងៗខ្លួនវេលាព្រឹកបានឈានចូលមកដល់អាកាសធាតុមានសភាពអ៊ូអាប់ហើយធ្លាក់ភ្លៀងរលឹមតាំងពីមាន់រងាវមកម្លេះសំឡេងស៊ីផ្លេពីបពីបនៅមុខផ្ទះរបស់មនុស្សពេជ្របុរសម្នាក់ជិះម៉ូតូធំមានពាក់អាវភ្លៀងផងនោះបានស្រែកហៅមនុស្សពេជ្រថាពេជ្រភ្ញាក់ហើយឬនៅហ្នឹងគ្នាមកយកឯងទៅចំការណាបានបន្តិចមនុស្សពេជ្រក៏ចុះមកហើយគេក៏បានរៀបរាប់សាច់រឿងទាំងអស់ទៅឲ្យកូនឯកស្ដាប់នៅពេលដែលកំពុងតែជិះម៉ូតូកូនឯកឮហើយក៏មានចិត្តខឹងនឹងនាយស័កនិងនាយសឿងជាខ្លាំងហើយក៏បាននិយាយថាក្រុមអាថននេះវាអាងឪវាមានលុយវាកាន់តែប្រហើនទៅហើយគ្នាសង្ឃឹមថាច្បាប់នឹងចាប់ភ័ស្តុតាងអំពើអាក្រក់របស់វាបានឆាប់ព្រោះបើទុកអាមនុស្សនេះឲ្យរស់នៅក្រៅសំណាញ់ច្បាប់តទៅទៀតអ្នកភូមិច្បាស់ជារស់នៅទាំងភ័យខ្លាចហើយគ្នាគ្មានសង្ឃឹមទេឯងត្បិតអីមនុស្សដែលធ្លាប់ដឹងអំពើអាក្រក់របស់វាត្រូវបានវាទិញក្បាលអស់ទៅហើយពូងែនប៉ូលីសស្រុកយើងនឹងគាត់ប្រាប់គ្នាថាចង់ចាប់ភ័ស្តុតាងរបស់អាថននេះតើតែអ្នកភូមិយើងនឹងជួយគ្នាតែសូម្បីតែយប់មិញស្នូកំភ្លើងលន់លឺពេញភូមិក៏មិនឃើញមានអ្នកចេញមកជួយដែរបើគុំតែបានអ៊ំឈឿនមកបង្អើលពួកវាគុំអីប្រហែលជាពួកវាដុតផ្ទះគ្នានឹងបញ្ចាចោលផងក៏មិនដឹងអើយយ៉ាប់ហើយអញ្ចឹងទាំងពីរនាក់ជិះបណ្ដើរនិយាយគ្នាបណ្ដើរនៅតាមផ្លូវទៅចំការរបស់កូនឯកនិយាយពីនាយថនឯនេះវិញកំពុងតែខឹងនឹងនាយស័កនិងនាយសឿងខ្លាំងណាស់គេក៏បានធាក់នាយសឿងមួយជើងហើយស្ដីថាអើយពួកអាបំបងបាយគ្រាន់តែអាមនុស្សពេជ្រនិងក្មេងស្រីម្នាក់ក៏ពួកឯងចាត់ការមិនបានផងហើយនៅមានមុខមកយកលេសថាខ្មោចលងទៀតអ្នកចវាយខ្មោចលងមែនណាចវាយពួកខ្ញុំឃើញផ្ទាល់ភ្នែកទាំងពីរអ្នកតែម្ដងណាចវាយពួកអាអត់ប្រយោជន៍បើខ្មោចវាមានមែនម្លេះវាមកលងអញទៅហើយលបងអញ្ចឹងលបងសាកលោមើលទៅលបងក្រែងលបងនៅផ្ទះអញ្ចឹងខ្មោចវាអត់ហ៊ានមកលងណាយើអាស៊ីបាយអស់អង្គឯងចង់ឲ្យអញខ្មោចលងឯងតិចមកជើងទៀតឥឡូវហើយអញមិនខ្វល់ទេពួកឯងទាំងពីរនាក់ត្រូវសម្លាប់អាមនុស្សពេជ្រឲ្យបានទុកវានាំគ្រោះថ្នាក់ដល់អញណាចំណែកឯនាងតូចនោះហាមប៉ះពាល់ពេលយប់ណាស្ងាត់ទៅចាប់នាងឲ្យអញតែពួកឯងត្រូវប្រយ័ត្នកុំឲ្យអ្នកភូមិនៅក្បែរនោះឃើញឲ្យសោះណាកុំឲ្យអញអស់លុយទៀតនៅវេលាល្ងាចឈានចូលមកដល់
កនឯកក៏ឈោបាំងដៃមើលថ្ងៃរៀបលិចនៅឯនាយម្ខាងជើងព្រៃមនោពេជ្រក៏ដើរមកពីក្រោយហើយហៅគេថា ឯចាគ្នាថាយើងរត់ត្រឡប់ទៅផ្ទះវិញទៅគ្នាដូចជាបារម្ភពីបញ្ចាណា សូមលោកអ្នករងចាំទស្សនាភាគ 2 ដែលជាភាគបន្តលោកអ្នកទស្សនាជាទីរាប់អានរឿងជំរុំស្នេហ៍ខ្មោចនាងកញ្ចនាសូមស្លេះត្រឹមតែប៉ុណ្ណេះសិននិទានរឿងខ្មែរជា Channel ដែលផលិតរឿងនិទានជាភាសាខ្មែរជាពិសេសគឺរឿងខ្មោចនិងរឿងអប់រំផ្សេងៗបើលោកអ្នកចង់តាមដាននៅរឿងទាំងនោះសូមកុំភ្លេចចុចទៅលើពាក្យ Subscribe ហើយដើម្បីកុំឲ្យខកខាននៅរឿងនិទានថ្មីៗសូមកុំភ្លេចចុចទៅលើសញ្ញាកណ្ដឹងបើលោកអ្នកពេញចិត្តនៅរឿងនិទានរបស់ Channel និទានរឿងខ្មែរសូមចុច Like និងចុច Share ដើម្បីចែករំលែកនៅរឿងទាំងនោះទៅដល់មិត្តភ័ក្តិនិងក្រុមគ្រួសារបើលោកអ្នកចេះនិពន្ធរឿងនិទានថ្មីៗចង់បង្ហាញស្នាដៃសូមផ្ញើរឿងទាំងនោះទៅកាន់ Facebook Page របស់ Channel និទានរឿងខ្មែរដែលមានឈ្មោះថានិទានរឿងខ្មែរសូមជូនពរលោកអ្នកឲ្យជួបប្រទះតែនឹងសេចក្តីសុខសេចក្តីចម្រើនរកទទួលទានមានបានគ្រប់ក្រុមគ្រួសារមានដំណើរកំសាន្តទៅទីជិតទីឆ្ងាយសូមឲ្យជួបតែសុខសុវត្ថិភាពខ្ញុំបាទសូមអរគុណនិងសូមគោរពលា